ฮัลโหลทุกคน Apple Watch ซีรีส์9วางขายแล้วรอบนี้เขาเปิดตัวมาด้วยสีที่ไม่ซ้ำกับซีรีส์ก่อนๆคือสีชมพูอ่อนอันนี้ซึ่งตัวสายเขาก็มีทั้งแบบสปอร์ตแบนด์แล้วก็สปอร์ตลูแล้วครั้งนี้เขาปรับความสว่างหน้าจอเพิ่มขึ้นถึง2 เท่าพร้อมฟีเจอร์ดับเบิลแท็บที่ใช้งานง่ายกว่าเดิมสั่งการได้โดยไม่ต้องแตะหน้าจอเพียงแค่ใช้นิ้วชี้กับนิ้วโป้งแตะ2 ครั้งได้ทั้งสั่งการเล่นเพลงหยุดเพลงรับหรือวางสายหรืออยากตอบข้อความก็แค่พูดแล้วดับเบิลแท็บส่งได้เลยแล้วซีรีส์นี้เขายังมีสัญลักษณ์คาร์บอนนิวทรัลความเป็นกลางของคาร์บอนที่พัฒนาออกมาสำเร็จเป็นรุ่นแรกแล้วถ้าใครอยากดีไซน์ตัวเครื่องแล้วก็สายเองก็จิ้มได้เลยวางขายแล้วพิกัด Apple Store iStudio และร้านค้าตัวแทนจำหน่ายทั่วไปเลยបងក៏ខ្លាចយកទៅពាក់អត់សមជាមួយនឹងកដៃធំជាងកដៃអីវាមកមើលជាមួយនឹងខ្សែ41អំនេះគឺថាមានចូលស្តុកថ្មី3ពណ៌ខ្មៅទៀតឈុតហើយបងពេញលេខគឺចំណេញតែនឹងយើងគឺខ្សែឲ្យមកគូអត់ដែលមានទេប្រភេទបាក់ក្នុងឡូហ្គោអត់ខទៀតណាអ្នកនរគ្នាហើយជាមួយនឹងការវេចខ្ចប់មកគឺថាស្អាតខ្លាំងមែនតែនមកជាមួយនឹងអស់គឺថ្មីគេនេះណាបងអាចមើលបានណាហើយនៅក្នុងនោះគឺមានជាមួយនឹងសំឡេងចាខ្សែសាក់ប្រភេទវ៉ាឆាទៀតណាហើយខ្សែស្រីឲ្យមួយលេខមុខនេះគឺ super មែនតើអ្នកនរគ្នាអាចទទួលសារ notification បានហើយយើងអាចដាក់តាំងរូបខ្លួនឯងបានសំខាន់រូបពេលដាក់មកគឺថាច្បាស់ដូចនៅក្នុងទូរស័ព្ទខចេញខចូលនៅលើនាឡិកាវ៉ាសំពេតបេះដូងអីគឺថាមានទាំងអស់ណាជាមួយនឹងអេក្រង់ smooth មែនតែនហ្មងកាសចូលគឺអាចប្រើបានមានមុខងារភ្ជាប់លើនឹងមកហើយបើនិយាយពី Wi-Fi S9 នេះគឺអាប់ដេតទៅ S10 នេះណាសេរីក្រោយនេះហ៎បងអូនសេរីចាស់គឺអត់មាន Wi-Fi ហុកហ្នឹងឯណាដោយសារតែ Wi-Fi នេះគឺបោះសេរី10ហ្មងមិនធំតែប៉ុណ្្នឹងឯនៅមានមុខងារជាច្រើនទៀតនិយាយទៅបងអូនចាយលុយជាង30រៀលនេះគឺអត់ស្ដាយទេសម្រាប់ប្រភេទសេរីថ្មី S9 នេះហ៎ដោយសារតែមុខងារគឺមានច្រើនមែនតែនសូម្បីតែមុខងារកីឡាយើងអាចអេដបន្ថែមបានទៀតជាមួយនឹងមុខងាររត់ដើរអីគឺមានទាំងយើងអាច set នាទីកំណត់ការដើរអីនៅលើនឹងបានទាំងអស់ហ្មងជាមួយនឹងត្រីវិស័យអីក៏មានដែរអូយនិយាយទៅមុខងារគឺច្រើនខ្លាំងណាស់ហើយសម្រាប់ពណ៌គឺយើងមាន3ពណ៌អីហើណាបងអាចកំងបានបានមាន stock ស្រាប់